ជាញឹកញាប់បាននិយាយពីបញ្ហាទនកម្មប្រឆាំងរុស្ស៊ីវិញលោកវ៉ាងជីរដ្ឋមន្ត្រីការបរទេសចិនបានលើកឡើងថាចិនបដិសេធមិនឲ្យខ្លួនពាក់ព័ន្ធជាមួយទនកម្មដែលក្រុមប្រទេសលោកខាងលិចបានដាក់ទៅលើរុស្ស៊ីជាដាច់ខាតព្រោះថាចិនមិនប្រកាន់ជំហរខាងណាមួយនោះឡើយការលើកឡើងរបស់លោករដ្ឋមន្ត្រីការបរទេសចិនគឺបន្តពីមានតំណែងលេចឮថារុស្ស៊ីបានទៅសុំជំនួយយោធានិងសេដ្ឋកិច្ចពីចិន ហើយនៅទីក្រុងរូមនាងថ្ងៃច័ន្ទមួយស름ិញលោកเจ็คសូលីវ៉ាន់ទីប្រឹក្សាសន្តិសុខជាតិអាមេរិកក៏បានជួបនិយាយអំពីបញ្ហានេះជាមួយលោកយ៉ាងជីលីប្រធានគណៈកម្មការកិច្ចការបរទេសនៃគណៈបកកុំានីចិនផងដែរលំអិតបន្តដោយ mong ពិសិដ្ឋ ឯកតាមការជ접ផ្សាយរបស់ទីភ្នាក់ងារព័ត៌មានផ្លូវការចិនស៊ីនហွာក្នុងពេលនាយីទូតសុស័ព្ទជាមួយលោករដ្ឋមន្ត្រីការបរទេសអេស្ប៉ាញកាលពីថ្ងៃទីថ្ងៃច័ន្ទទី14មិនិនាលោកវ៉ាងយីបានអះអាងថាចិនមិនជាប់ពាក់ព័ន្ធអ្វីជាមួយវិបត្តិអ៊ុយក្រែនឡើយដូចនេះចិនបដិសេធមិនយកខ្លួនទៅពាក់ព័ន្ធនឹងទនកម្មដែលក្រុមប្រទេសលោកខាងលិចកំពុងដាក់ទៅលើរុស្ស៊ីនោះទេ។ លោកវ៉ាងយីបានលើកឡើងទៀតថាសម្រាប់ចិនគឺចិនតែងតែប្រឆាំងនឹងការប្រើប្រាស់ទនកម្មជាមធ្យោបាយដោះស្រាយបញ្ហាជាពិសេសនោះគឺទនកម្មបែបឯកតោភាគីដោយគ្មានមូលដ្ឋានច្បាប់អន្តរជាតិលោកសង្កត់បន្ថែមថាចិនមានសិទ្ធិការពារសិទ្ធិនឹងផលប្រយោជន៍ស្របច្បាប់របស់ខ្លួន គររំលឹកថានៅក្នុងសមរភូមិសង្គ្រាមនៅអ៊ុយក្រែនរហូតមកទល់ពេលនេះគឺចិនបានប្រកាសជំហរថ្កោលទោសរុស្ស៊ីទីតែទន្ទឹមគ្នានេះចិនធ្លាប់បានចោទប្រកាន់ក្រុមប្រទេសលោកខាងលិចនិងអង្គការអូតង់ថាជាអ្នកបង្កបញ្ហាមុន ទោះចិនអះអាងថាខ្លួនមិនកាន់ជឿខាងណាមួយមែនតែមានការបារម្ភសង្ស័យថាចិនអាចប្រកកម្មជំហរនៅខាងរុស្ស៊ីរួចទៅហើយយ៉ាណាមិញយោងតាមការចុះផ្សាយរបស់កាសែត The New York Times កាលពីថ្ងៃអាទិត្យដោយស្រង់ប្រភពពីមន្ត្រីអាមេរិកគឺរុស្ស៊ីបានងាកទៅស้มជំនួយពីចិនចំណែកកាសែត Financial Times បានចុះផ្សាយលំអិតនៅថ្ងៃច័ន្ទម្សិលមិញថារដ្ឋាភិបាលអាមេរិកបានប្រាប់ទៅភ្នាក់ងារសម្ព័ន្ធមិត្តលោកខាងលិចទាំងអស់ថារុស្ស៊ីពិតជាបានស้มជំនួយ ទូធេ២ចិនមិនហើយចិនបានឆ្លៅយល់ព្រមរួចទៅហើយចំនួនយុទ្ធាដែលរុស្ស៊ីសំភីចិននោះគឺមានគ្រាប់មីស៊ីលយាន drone រថពាសដែកនិងសំភារៈបច្ចេកវិទ្យាស៊ើបការផ្សេងទៀតផងដែរ យ៉ាងណាក៏ដោយភិក្ខុជីចិនបានបដិសេធថាវាជាដំណឹងប្រឌិតបោកប្រាស់ដើម្បីចាប់កំហុសចិនដោយឡែកលោកហ៊ូស៊ីជីនអ្នកសរសេរបទវិចារណកថានៅក្នុងកាសែត Chin Global Times បានបងខុសសារវីដេអូនៅលើគេហទំព័រកាសែតនេះកាលពីយប់ថ្ងៃច័ន្ទដោយបានលើកឡើងថាចិនគ្មានកតាបកិច្ចអ្វីត្រូវទៅសន្យាជាមួយអាមេរិកថានឹងមិនផ្ដោតជំនួយសព្វាវុធទៅឲ្យរុស្ស៊ីនោះឡើយហើយអាមេរិកក៏គ្មានចិត្តអ្វីមកដាក់កំហិតចិនដែរអ្នកកាសែត ចិនដ៏មានឥទ្ធិពលរូបនេះបានបញ្ថែមថាចិនគ្មានបំណងទៅយកចិត្តអាមេរិកហើយធ្វើឲ្យខូចមិត្តភាពជាមួយរុស្ស៊ីនោះឡើយ សូមបញ្ជាក់ថាកាលពីថ្ងៃច័ន្ទម្សិលមិញលោកជែកស៊ូលីវ៉ាន់ទីប្រឹក្សាសន្តិសុខអាមេរិកបានជួបប្រជុំជាមួយលោកយ៉ាងជីនៅក្នុងទីក្រុងរ៉ូមនៅក្នុងជំនួបរយៈពេលប្រមាណ7ម៉ោងនេះគឺមិនមានលទ្ធផលអ្វីធំដុំឡើយដោយភាគីទាំងពីរមានគូលចំហមិនស្របគ្នាភាគីអាមេរិកបានអះអាងសាជាថ្មីថាអាមេរិកនឹងមិនឈော့អោបដៃបណ្ដោយឲ្យប្រទេសណាមួយលួចលាក់ផ្ដាល់ចំនួនដល់រុស្ស៊ីឡើយមិនថាចិនឬណូណាទាំងអស់ នៅខណៈពេលដែលសង្គ្រាមនៅអ៊ុយក្រែនកំពុងតែបន្តមានយ៉ាងខ្លាំងក្លាប្រ მო ករដ្ឋធម្មពិភពអឺរ៉ុបមកពី3ប្រទេសគឺប៉ូឡូញសាធារណរដ្ឋឆែកនិងស្លូវេនីបានទៅបំពេញទស្សនកិច្ចនៅក្នុងទីក្រុងគៀវនាថ្ងៃអង្គារទី15ខែមីនានេះ។កម្មវត្ថុនៃទស្សនកិច្ចគឺដើម្បីបញ្ហាការគ្រប់គ្រងរបស់អឺរ៉ុបដល់ប្រទេសនិងប្រជាជនអ៊ុយក្រែននៅចំពោះមុខការឈ្លានពានរបស់រុស្ស៊ី។ តាំងពីរុស្ស៊ីបើកការវាយប្រហារលើអ៊ុយក្រែនក្នុងថ្ងៃទី24ខែគຸមខនេះគឺជាលើកទីមួយហើយដែលមានក្រុមមេដឹកនាំបរទេសធ្វើដំណើរទៅកាន់ទីក្រុងគៀវ។យើងងាកមកតាមដានព័ត៌មានអន្តរជាតិវិញតាំងពីរុស្ស៊ីចូលឈ្លានពានលើអ៊ុយក្រែនមកតៃវ៉ាន់ប្រួយបារម្ភកាន់តែខ្លាំងឡើងខ្លាចប៉េកាំងប្រើកម្លាំងមកវាយយកកោះតៃវ៉ាន់ដែរ។ ក្រៅពីសេចក្តីអំពីវានិយរបស់លោកស្រីប្រធាននាយកប្តីឲ្យមានការរួបរวมតៃវ៉ាន់ជាធ្លុងមួយនៅថ្ងៃច័ន្ទទី14មិនិវត្តមិននេះតៃវ៉ាន់បានបើកវគ្គបង្ហាត់វឹកវើន្ទាប់បំរុងនៃកងកម្លាំងយោធាតៃវ៉ាន់ជាឆ្លៅ100នាក់ៀងសុកមិនរីកាកាល២ឆ្នាំតទៅពេលតានតឹងខ្លាំងជាមួយចិនតៃវ៉ាន់ធ្លាប់បានប្រមូលកងកម្លាំងតុបបំរុងមកវឹកហាត់ម្ដងហើយ ថ្ងៃនេះតៃវ៉ាន់បានកោះហៅជាថ្មីស្ទាប់បំរងប្រមាណ400នាក់មកធ្វើលំហាត់សឹកសមបាញ់តាមកម្មវិធីត្រៀមចេញប្រយុទ្ធទីហានបំរងម្នាក់បានអះអាងប្រាប់អ្នកសាព័ត៌មានថាវគ្គបណ្ដុំបណ្ដាលនេះបានជួយឲ្យកេថត់នៅក្នុងលក្ខណៈត្រៀមជាស្រេចនឹងតាមតួនាទីយុទ្ធសាស្ត្រថ្មីថ្មី ក្នុងសម្លៀកបំពាក់យោធាលោកស្រីប្រធានអ្នកតំណាងតៃវ៉ាន់សៃអ៊ីនវេនបានថ្លែងទៅកាន់តបសម្ងំអំពីភាពចាំបាច់ដែលតៃវ៉ាន់ត្រូវតែរួមរស់គ្នាក្នុងការធានាការ peace សម្រាប់លោកស្រីប្រធានអ្នកតំណាងស្ថានភាពនៅអ៊ុយក្រែនឆ្លោះឲ្យឃើញកាន់តែច្បាស់បន្ទានទៀតថាបន្ថែមពីលើសាមគ្គីភាពនិងជំនួយអន្តរជាតិការការពារជាតិរ ump ឹងខ្លាំងលើការរាប់រួមកម្លាំងរបស់ប្រជាជន សន្តិសុខជាតិមិនអាស្រ័យទៅលើកងកម្លាំងយោធាមួយទេត្រូវតែមានកងតបបំរុងជាចំណុយទៀតទៅបានអំណាចយោធាមានកម្រិតតែអំណាចប្រជាជនเติบធំធេងគ្មានកំណត់នេះគឺជាការអះអាងរបស់លោកឧត្តមសេនីយ៍ជាមេបញ្ជាការកងតបយោធាតៃវ៉ាន់បានដោយបន្ថែមទៀតថាអ៊ុយក្រែនគឺជាឧទាហរណ៍ដ៏ជាក់ស្ដែង ក្រុមហັດសឹកដែលបានចាប់ដានតាំងតែពីខែមីនាមកដើម្បីការពៀកខ្លួនពីការឈ្លានពានរបស់សត្រូវប្រព្រឹត្តទៅនៅតាមបណ្ដោយឆ្នេរសមុទ្រក្បែររដ្ឋនីតៃប៉េនិងប្រព្រឹត្តទៅក្នុងខណៈដែលតៃវ៉ាន់កំពុងតាមដានសកម្មភាពរុស្ស៊ីឈ្លានពានអ៊ុយក្រែនទាំងអរំប្រួយបារំកันតែខាងឡើងខ្លាច់ក្រែងចិនយកគំរូតាមរុស្ស៊ី ពីព្រោះមូស្គូគាំទ្រពេកាងដោយចាត់ទុកតៃវ៉ាន់ជាចំណែកមួយនៃដែនដីរបស់ចិនលោកប្រធានាធិបតីចិនស៊ីជីពីងក៏ធ្លាប់បានប្រមានដោយចំចំថានឹងប្រើកម្លាំងវាយយកតៃវ៉ាន់និងបានប្រកាសជំហរនយោបាយបែបវាយលុកខ្លាំងដោយបញ្ជួនយន្តហោះយោធា ហោះរំលោភចោរក្នុងដំបន់កាពីដែនអាកាសតៃវ៉ាន់កាន់តែញឹកញយនិងក្នុងចំនួនកាន់តែច្រើនឡើងៗនៅថ្ងៃចន្ទនេះទៀតក្រសួងការពីជាតៃវ៉ាន់បានឲ្យដឹងទៀតថាមានយន្តហោះយោធាចិនចំនួន13គ្រឿងក្នុងនោះ12គ្រឿងជាយន្តហោះចម្បាំងផងបានហោះចូលនៅក្នុងដំបន់កាពីដែនអាកាសរបស់តៃវ៉ាន់ នៅថ្ងៃច័ន្ទទី14មីនាវិជាស្ថានស្ราวជ្រាវសន្តិភាពអន្តរជាតិដែលមានមូលដ្ឋានក្នុងទីក្រុងស្តុកโហលប្រទេសស ুই ឯតហៅកាត់ថាស៊ីប្រីបានផ្សព្វផ្សាយរបាយការណ៍មួយស្ដីពីការជ وئ ងដូរអាវុធក្នុងលោកនីរយៈពេល5ឆ្នាំពីឆ្នាំ2017ដល់ឆ្នាំ2021តាមរបាយការណ៍ការជ وئ ងដូរអាវុធក្នុងលោកជាទូទៅនីរយៈពេល5ឆ្នាំចុងក្រោយនេះបានថយចុះចំនួន4កណ្ដកសញ្ញា6%បើធៀបទៅនឹងរយៈ ពេល5ឆ្នាំពីឆ្នាំ2012ដល់ឆ្នាំ2016តែនៅអឺរ៉ុបការនាំចូលអាវុធបានកើនឡើងចំនួន19%និងបន្តកើនឡើងថែមទៀតនៅក្នុងបរិបទនៃការកុមារយាមកំហែងរបស់រុស្ស៊ីនាពេលបច្ចុប្បន្នយើងស្ដាប់បទអធិប្បាយរបស់គួយគុនធេរា ក ਿਤ 80ឆ្នាំក្រោយការបបិទបញ្ចប់សង្គ្រាមលោកលើកទី2និងជាង30ឆ្នាំក្រោយការបបិទបញ្ចប់សង្គ្រាមត្រជាក់តើសង្គ្រាមអ៊ុយក្រែនដែលបង្កឡើងដោយរុស្ស៊ីពេលនេះมันមិនមែនកំពុងរុញពិភពលោកនិយាយជារួមនិងអឺរ៉ុបនិយាយដោយឡែកឲ្យធ្លាក់ក្នុងសង្គ្រាមលោកនិងសង្គ្រាមត្រជាក់ជាថ្មីទេឬយ៉ាងណា ប្រហែលគ្មាននរណាម្នាក់ហ៊ានឆ្លើយនឹងសំណួរនេះទេនោះบ่ទូបីជារសីបានអះអាងច្បាស់ដងថាសង្គ្រាមរបស់ខ្លួនបានកម្រិតត្រឹមព្រំដែនអ៊ុយក្រែននិងខ្លួនគ្មានមម្នងក្រសោបកាន់កាប់ទឹកដីអ៊ុយក្រែនក្ដីតែសម្រាប់អឺរ៉ុបសង្គ្រាមអ៊ុយក្រែនពេលនេះ ជាមេរៀនថ្មីមួយទៀតដែលគ្រប់គ្រាន់ក្នុងការបង្ខំឲ្យអឺរ៉ុបដើមកិត្តគូជាមិនតวนលើវិស័យការពារបស់ខ្លួនតាម ទៅរឿងរ៉ាវរវាងរុស្ស៊ីនិងអ៊ុយក្រែនមិនមែនជារឿងថ្មីនឹងជារឿងដែលអឺរ៉ុបធ្លាប់បានជួបប្រទះច្រើនដងពិសេសនៅពេលដែលរុស្ស៊ីបានក៏សោកយកដែនដីគ្រីមេក្នុងឆ្នាំ2014តែវ័យដែលអឺរ៉ុបនឹកស្មានមិនដល់ឬអាចថាអឺរ៉ុបមើលស្រារុស្ស៊ីគឺការដែលប្រធានទៅប្តីរុស្ស៊ីពូទីនហ៊ានចូលឈ្លានពានអ៊ុយក្រែនទាំងកំរោលដោយគ្មានកោតខ្លាចណី តាមម្នាក់សោះឡើយំបីតែអង្គការអូតុងដែលនៅជាប់នឹងអ៊ុយក្រែនតែដើម្បីឆ្លើយតបនឹងទង្វើរបស់ពូទីនប្រចាំប្រទេសបានជ្រើសយកផ្លូវដំណកម្មសេដ្ឋកិច្ចជាជាងជ្រើសយកផ្លូវសង្គ្រាមក្រោមហេតុផលថាដើម្បីបញ្ជ ih និងបន្តឃើញសង្គ្រាមរុស្ស៊ីអ៊ុយក្រែនคลายជាសង្គ្រាមចំហរុស្ស៊ីនិងអូតុងនេះអាចជាហេតុផលមួយត្រឹមត្រូវ ប្រកាសប្រជុំមុខដាក់គ្នារវាងរុស្ស៊ីនិងអូតង់គឺស្មើនឹងបែកស្មារតីភូមិសង្គ្រាមត្រជាក់ថ្មីលើទឹកដីអឺរ៉ុបដែលអាចរុញច្រានពិភពលោកឲ្យធ្លាក់ទៅក្នុងសង្គ្រាមលោកលើកទី3អឺរ៉ុបហាក់បាននឹងក្លួនតាមរយៈសង្គ្រាមអ៊ុយក្រែនថាបើវិស័យការពីររបស់ខ្លួនខ្លាំង កូប៊ុតីនមិនហ៊ានក្អោខ្លាំងដល់ម្លឹងដែរហើយបើវិស័យការពាខ្លួនខ្លាំងកូប៊ុតីនមិនហ៊ានប្រថុយប្រធានដែរទោះបីជាពូទីនដឹងថាអ៊ុយក្រែនមិនមែនជាសមាជិកអឺរ៉ុបនិងជាសមាជិកអូតង់ក្ដីយ៉ាងណាក៏ដោយសង្គ្រាមអ៊ុយក្រែនពេលនេះបានធ្វើឲ្យអឺរ៉ុបរួមទាំងបណ្ដាប្រទេសអឺរ៉ុបមួយមួយផ្ដើមគិតគូបំផែនពីការដំឡើងថាវិការការពាជាតិ អວຍដែលប្រតិរ៉ុបចង់បានបន្ថែមនិងបដូរចាស់ដាក់ថ្មីរួមមានយន្តហោះចម្បាំងគ្រាប់មីស៊ីលគ្រាប់កំភ្លើងត្បាល់និងសម្ភារៈប៉ារិកាយោធាផ្សេងទៀតលោកស៊ីម៉ងវេហេម៉ាន់អ្នកស្រាវជ្រាវបានកត់សម្គាល់ឃើញថាអឺរ៉ុបជាចំណុចក្ដៅនៃការនាំអាវុធ ចូលហើយនានាការនេះនឹងការឡើងកាន់តែខ្លាំងជាមួយនឹងការទិញអាវុធថ្មីថ្មីក្នុងនោះអាវុធមួយភាកធំនឹងទិញពីអាមេរិកនិងពីក្រុមហ៊ុនអាវុធអឺរ៉ុបខ្លួនឯងចាក់ស្ដែងប្រទេសអាលម៉ង់បានប្រកាសក្នុងថ្ងៃច័ន្ទទី14មីនាປີគម្រោងទិញយន្តហោះចម្បាំងអាមេរិក F35 ចំនួន35គ្រឿងនិងយន្តហោះចម្បាំងអឺរ៉ុប Eurofighter ចំនួន15គ្រឿង តៃលូកស៊ីម៉ងវេយម៉ាន់មិនផ្លេចបញ្ជាក់ថាការទិញអាវុធប្រភេទខ្លះត្រូវការពេលវេលាដោយចាប់ផ្ដើមពីការសម្រេចចិត្តការកំងនិងការផលិតតាមអ្នកស្រាវជ្រាវរុកនេះតដដែលកំណើនេការនាំអាវុធចូលនៅអឺរ៉ុបបានផ្ដើមមានតាំងពីរុស្ស៊ីបានក្រសោបយកតึกដីគ្រីមេក្នុងឆ្នាំ2014មកម្លេះ จំណាយរបាយការណ៍របស់វិជាស្ថានស្រាវជ្រាវសននិភាពអន្តរជាតិហៅកាតស៊ីប្រីបានដឹងថា ការនាំចូលអាវុធនៅអឺរ៉ុបនេះរយៈពេល5ឆ្នាំពីឆ្នាំ2017ដល់ឆ្នាំ2021បានកើនចំនួន19%ខណៈដែលការជួញដូរអាវុធក្នុងលោកតូទៅបានធ្លាក់ចុះចំនួន4កណ្ដោសញ្ញា6%តែស៊ីប្រីបានបញ្ជាក់ថាអាស៊ីអូសេអានីនៅជាតំបន់ដែលនាំអាវុធចូលច្រើនជាងគេក្នុងលោកនេះរយៈពេល5ឆ្នាំកន្លងទៅ អូស្ត្រាលីចិនកូរ៉េខាងត្បូងប៉ាគីស្ថាននិងជប៉ុនស្ថិតក្នុងចំណោម10ប្រទេសដែលបានទិញអាវុធច្រើនជាងគេបន្ទាប់ពីតំបន់អាស៊ីអូសេអានីមកឈមបូពាជាតំបន់ដែលនាំចូលអាវុធលំដាប់ទី2ក្នុងលោកចំណែកនៅទ្វីបអាមេរិកនិងអាហ្វ្រិកការនាំចូលអាវុធបានធ្លាក់ចុះយ៉ាងគំហុក បាគឹកជាប្រទេសដែលបានទិញអាវុធច្រើនជាងគេវិញឥណ្ឌានិងអារ៉ាប៊ីសាអូឌីតជាប្រទេសថ្នាក់នៅចំណាត់ថ្នាក់ទី1បន្តដោយប្រទេសអេជី ප් អូស្ត្រាលីនិងចិននិយាយពីប្រទេសលក់អាវុធឬនាំអាវុធចេញវិញមាន5ប្រទេសនាំមុខគេគឺសហរដ្ឋអាមេរិករុស្ស៊ីបារាំងចិននិងអាល្លឺម៉ង់ ក្នុងរយៈពេល5ឆ្នាំកន្លងទៅសហរដ្ឋអាមេរិកនិងបារាំងបានស្គាល់កំឡើនៃការនាំចិញ្ចអាវុធដូចគ្នាគឺពី32%ទៅ39%សម្រាប់សហរដ្ឋអាមេរិកនិងពី6%ទៅ11%សម្រាប់បារាំងរីអាយរូស៊ីបានស្គាល់ចំណាយនៃការនាំអាវុធចិញ្ចរបស់ខ្លួនធ្លាក់ចុះចំនួន19%ដោយសារតែការទិញរបស់ចិនបានធ្លាក់ចុះ ក្រមអ្នកវិភាគបានមើលឃើញថាភាពអាកោនក្នុងទនកម្មដែលរុស្ស៊ីកំពុងជួបដោយសារទង្វើឈ្លានពានអ៊ុយក្រែនពេលនេះអាចធ្វើឲ្យឧស្សាហកម្មអាវុធរុស្ស៊ីជួបការលំបាកមួយគម្រិតធំទៀត ក្នុងវឌ្ឍនភាពពលសកលឆ្នាំ2021-2022គឺជាបញ្ហាកលិលចុងក្រោយបងអោះនៃគង្វះធម្មពុលដែលពិភពលោកធ្លាប់ជួបប្រទេសក្នុងរយៈពេល50ឆ្នាំចុងក្រោយនេះវិបត្តិធម្មពុលនេះកំពុងបង្កផលប៉ះពាល់យ៉ាងខ្លាំងលើបណ្ដាប្រទេសផ្សេងផ្សេងដូចយ៉ាងសហរដ្ឋអាមេរិកអឺរ៉ុបចិននិងប្រទេសដទៃទៀតសូមស្ដាប់ការពញុលរបស់ឈុនឌីណាការចាប់ផ្ដើមនៃវត្តមានរបស់ជំងឺរាតត្បាតសកល COVID-19 នៅក្នុងឆ្នាំ2019ឆ្នាំ2020 បានបណ្ដាឲ្យមានការធ្លាក់ចុះយ៉ាងខ្លាំងនៃតម្រូវការធមពุลនិងការកាត់បន្ថយព្រឹត្តិកម្មព្រះអពលយោភិបរវាងការគ្រប់គ្រងនិងតម្រូវការបានធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់តម្លៃធមពุลនានាអំឡុងពេលនោះហើយដល់តម្លៃធមពุลនានាបានធ្លាក់ចុះយ៉ាងខ្លាំងក៏ប៉ុន្តែតម្លៃធមពุลបានកើនឡើងមកវិញរហូតដល់មានការលើកឡើងអំពីវិបត្តិធមពุลនេះពេលនេះ នៅតំបន់អាស៊ីបច្ចុប្បន្នចិនកំពុងប្រឈមមុខនឹងវិបត្តធមពុលដក់ក្របបំផុតរបស់ខ្លួនក្នុងរយៈពេលជាច្រើនទសវត្សរ៍មូលហេតុនៃវិបត្តនេះគឺដោយសារកង្វះខាតខ្ជ ung ថ្មនិងធមពុលក្នុងប្រទេសចិនការកានឡើងថ្លៃធមពុលបានកានឡើងនៅក្នុងប្រទេសចិនចាប់តាំងពីខែធ្នូឆ្នាំ2020ក្រោយពីការរឹតត្បិតជាច្រើនខែដែលរដ្ឋាភិបាលចិនបានរៀបរៀងតាមស្រង់ក្នុងការនាំចូលខ្ ung ថ្មពីប្រទេសអូស្ត្រាលី ដែលជាប្រភពនាំចូលជុំថ្មទៅធំបំផត់របស់ប្រទេសចិនលឺពីនេះនៅក្នុងវិបត្តិធម្មពលចិនគឺកិច្ចខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលក្នុងការកាត់បន្ថយការពឹងផ្អែកលើប្រេងអ៊ីនធឺណេតជាក់ស្ដែងវិស័យនេះទៅទូខខុសត្រូវចំពោះការស្លាប់មនុស្សរាប់មិនអស់ពីការបំពួលបរិស្ថាននិងបានរួមចំណែកយ៉ាងចម្ងងផងដែរក្នុងការបញ្ចេញអ៊ូស្មານពលក្នុងប្រទេសចិននៅពេលណាដែលការគ្រប់គងធម្មពលមានភាពលំបាកឬកាន់តើតិច នោះតម្លៃធមពុលនឹងការឡើងខ្លាំងនៅតំបន់អាស៊ីប៉ាស៊ីហ្វិកខាងលិចអតិពុររបស់ខ្យល់ព្យុះទីហ្វុងបានធ្វើឲ្យប៉ះពាល់ដល់កល نائ ងទឹកធ្លាក់នៅទូទាំងតំបន់ភីខាងត្បូងនៃប្រទេសចិននិងតៃវ៉ាន់ក្នុងឆ្នាំ2020-2021នឹងបានបង្កផលប៉ះពាល់ដល់ការគ្រប់គ្រងធមពុលវិរៈអាកាសធាតុនៅក្នុងតំបន់ទាំងនោះផងដែរនៅសហរដ្ឋអាមេរិករដ្ឋាភិបាលបានប្រមានប្រជាជនអំពីការកានឡើងតម្លៃព្រេងពីពេលខាងមុខ នៅពេលដែលការឈ្លានពានរបស់រុស្ស៊ីលុយអ៊ីក្រាននៅតែបន្តជលទ្ធផលការដាក់ទណ្ឌកម្មរបស់អាមេរិករុចឆាំងនឹងរុស្ស៊ីអាចនឹងបង្កើនម្ល័យព្រេងឬធម្មពលឲ្យកាន់តែខ្ពស់នៅអឺរ៉ុបដោយសារតែមានលក្ខណ្ឌមណំណាយផលផ្សេងៗពាក់ព័ន្ធទៅនឹងការកើនឡើងនៃកោស៊ូម៉ាន់ធមជាតិការទ្លាក់ចោះការគ្រប់គ្រងអ៊ូស្ម៉ានពីសហរដ្ឋអាមេរិកនុកវេនឹងរុស្ស៊ីទៅកាន់ទីផ្សារអារ៉ាប់ការផលិតធម្មពលទឹកជាងមុន ដោយប្រភពធម្មពុលក៏កាលឡើងវិញដូចជាខ ճ លទឹកនឹងធម្មពុលពលព្រះអាទិត្យបូកសំនឹងរដូវរងាដែលបានធ្វើឲ្យអាងស្តុកអូស្មាននៅអឺរ៉ុបត្រូវរៀងស្ងួតអឺរ៉ុបក៏កំពុងប្រឈមនឹងការកានឡើងយ៉ាងខ្លាំងនៃដំណ័យអូស្មានចាប់តាំងពីឆ្នាំ2021ប្រហែល1.5នៃការកានឡើងដំណ័យធម្មពុលនៅអឺរ៉ុបគឺបੰដាមកពីការកានឡើងដំណ័យទីផ្សារកាបោនរបស់សមាភិអឺរ៉ុប ទីផ្សារកាបោនតម្រូវឲ្យបង្កើនពុនឬការប្រាប្រាក់ថ្មពុលដែលបង្កឲ្យមានការបំពុលប្រតិឋានច្រាស់នៅក្នុងវិបត្តិរុស្ស៊ីអីក្រានការបង្កើនកម្លាំងយោធារបស់រុស្ស៊ីនិងការឈ្លានពានលើអីក្រានក៏បានគម្រាមបំហែងដល់ការគ្រប់គុំថ្មពុលពីរុស្ស៊ីទៅកាន់ទីផ្សារអឺរ៉ុបផងដែររឿងនេះរញច្រានឲ្យបណ្ដាប្រទេសអឺរ៉ុបស្វែងរកប្រភពថ្មពុលនាំចូលពីប្រទេសផ្សេងៗតើអ្វីជាផលប៉ះពាល់ដល់សង្គម នឹងសេដ្ឋកិច្ចពីការកានឡើងថ្លៃធម្មពุลធម្មពุลរួមមានឧស្ម័នធម្មជាតិព្រេងអន្តរជាតិសាំងនឺម៉ាស៊ូតគឺជាប្រភពធនធានកលឹះសម្រាប់វិស័យនានាមិនថាការប្រើប្រាស់ឬការធ្វើដំណើរទូទៅរបស់ប្រជាជនវិស័យឧស្សាហកម្មអគិសនីឬក៏វិស័យកសិកម្មគ្មានធម្មពุลសកម្មភាពសេដ្ឋកិច្ចទាំងនេះនឹងមិនអាចដំណើរការបានទេនៅពេលតម្លៃធម្មពุลកាន់ឡើងនោះការចំណាយផ្សេងផ្សេងឬការផលិតទំនិញ នឹងសេវាកម្មក៏កាន់ឡើងផងដែរវិបត្តិថ្លៃធមពុលក៏អាចប៉ះពាល់ដល់សេដ្ឋកិច្ចតាមរយៈការពុនជាពេលនៃការវិនិយោគអាជីវកម្មឬក៏ការធ្លាក់ចុះទីផ្សារការងារជាទូទៅក្រៅពីផលប៉ះពាល់ដល់ឧស្សាហកម្មនិងសេដ្ឋកិច្ចទាំងមូក្រុមប្រជាជនដែលមានចំនួនធៀបនឹងមួយស յ ុំច្រើនតែរងផលប៉ះពាល់ខ្លាំងពីការកើនឡើងថ្លៃទំនេញប្រាក់ប្រាក់ប្រចាំថ្ងៃជាពិសេសដំឡៃធមពុលគ្រោះថាជាមួយចំនួនដ៏តិចប្រជាជនទាំងនោះត្រូវចំណាយច្រើនជាងមុន រុស្ស៊ីបានរងការដាក់ទណ្ឌកម្មសេដ្ឋកិច្ចដ៏ធ្ងន់ធ្ងរមិនធ្លាប់មានដោយសារតែការធ្វើសង្រ្គាមឈ្លានពានអ៊ុយក្រែនតាមរយះរដ្ឋមន្ត្រីហេរញ្ញវត្ថុរុស្ស៊ីស្ថានភាពសេដ្ឋកិច្ចរបស់លោកខាងលិចបានទៅផ្អឹបពាកកណ្ដាលនៃទ្រព្យសម្បត្តិរបស់រុស្ស៊ីដែលមានជាមាសនិងរូបិយប័ណ្ណបរទេសប្រមាណ300ពាន់លានដុល្លារអាមេរិក នៅក្នុងប័ណ្ណសម្ភាសជាមួយទូរទស្សន៍រុស្ស៊ីកាលពីថ្ងៃអាទិត្យរដ្ឋមន្ត្រីក្រារាយវត្ថុរុស្ស៊ីលោកឡាងថារុស្ស៊ីសង្ឃឹមពឹងលិជិនដើម្បីទួយដើម្បីជួយតុបសេដ្ឋកិច្ចរុស្ស៊ីនៅចំពោះមុខការដាក់ទណ្ឌកម្មសេដ្ឋកិច្ចរបស់លោកខាងលិចជាងស្ថាបឈៀងបូផា នៅក្រៅសង្គ្រាមឈ្លានពានរុស្ស៊ីនៅអ៊ុយក្រែនក្រុមប្រទេសលោកខាងលិចបានដាក់ទណ្ឌកម្មសេដ្ឋកិច្ចយ៉ាងចាស់ដៃទៅលើប្រព័ន្ធហិរញ្ញវត្ថុរុស្ស៊ីហើយនឹងបណ្ដាក្រុមហ៊ុនមហាសិទ្ធិរុស្ស៊ីដែលមានទំនាក់ទំនងយ៉ាងជិតស្និទ្ធនឹងលោកប្រធានាធិបតីពូទីន តាមរដ្ឋមន្ត្រីហេរ៉ាញ់វត្ថុរុស្ស៊ីទុនបំរុងអន្តរជាតិរបស់រុស្ស៊ីជិតពាក់កណ្ដាលគឺប្រមាណ300ពាន់លៀនដុល្លារដែលមានជាមាសហើយនឹងរូបិយប័ណ្ណបរទេសនោះគឺត្រូវបង្កអ្ផិបដោយសារតែតុនកម្មរបស់លោកខាងលិចចំណាត់ការដាក់តុនកម្មសេដ្ឋកិច្ចដល់ធនធានធ្ងោមិនធ្លាប់មានពីសំណាក់លោកខាងលិចកំពុងតែចាស់ផលអាក្រក់បណ្ដាលបណ្ដាលទៅលើសេដ្ឋកិច្ចរុស្ស៊ី ក៏ប៉ុន្តែរុស្ស៊ីតាមរដ្ឋមន្ត្រីហេរ៉ាញ់វ៉ោថូបានបង្ហាញក្តីសង្ឃឹមទៅលើជំនួយសហការពីមហាអំណាចចិនដែលរហូតមកដល់បើនេះគឺនៅស្ងៀមមិនថ្កោលទោសរុស្ស៊ីនៅក្នុងរឿងធ្វើសង្គ្រាមនៅប្រទេសអ៊ុយក្រែនតាមរដ្ឋមន្ត្រីហេរ៉ាញ់វ៉ោថូរុស្ស៊ីគឺលោកអង់តូនស៊ីលៀណូវរុស្ស៊ីមានតួនាទីបំរុងអន្តរជាតិនៅក្នុងទំរងជាមេឲ្យនឹងរូបបិយបានបរទេសដែលជាលឿយយ៉ាន់ចិន លោកអាងថាក្រមប្រទេសលោកខាងលិចកំពុងតែដាក់សម្ពាធខ្លាំងទៅលើចិនគឺដើម្បីកាត់បន្ថយការដោះដូរពាណិជ្ជកម្មជាមួយរុស្ស៊ីហើយនឹងដាក់សម្ពាធដើម្បី comp អោយរុស្ស៊ីអាចជួយទៅប្រាស្រ័យទុនបម្រុងរបស់ខ្លួនក៏ប៉ុន្តែរុស្ស៊ីគឺនៅតែជឿជាក់ទៅលើចិនដើម្បីរក្សាការសហការកន្លងមករវាងប្រទេសទាំងពីរសម្រាប់រដ្ឋមន្ត្រីរុស្ស៊ី ចិនហើយនឹងរុស្ស៊ីមិនត្រឹមតែរក្សាទំនាក់ទំនង់រវាងគ្នាតែប៉ុណ្ណោះទេក៏ប៉ុន្តែនឹងបង្កើនការសហការគ្នាបន្ថែមទៀតនៅក្នុងកលតិស័ក្តិដែលក្រមប្រទេសលោកខាងលិចបាត់ទីផ្សាររបស់ខ្លួន រដ្ឋមន្ត្រីហេរីមធុររុស៊ីបានលើកឡើងពីការដាក់សម្ពាធទៅលើប្រទេសចិនគឺនៅមួយថ្ងៃមុនដែលទីប្រឹក្សាសន្តិសុខជាតិអាមេរិកគឺលោកច ෙක් ស៊ូលីវ៉ាន់ត្រូវជួបពិភាក្សាជាមួយនឹងទីប្រឹក្សាជាន់ខ្ពស់រដ្ឋចិនគឺលោកយ៉ាងជាឈីនៅទីក្រុងរ៉ូមនៅថ្ងៃច័ន្ទដើមសប្តាហ៍នេះ បតី ਮੰ ត្រីសេតវិមានជំនூបនៅទីក្រុងរ៉ូមនឹងផ្ដាល់សំខាន់ទៅលើការប្រគួតប្រជែងគ្នារវាងអាមេរិកហើយនិងចិនហើយនិងផលប៉ះពាល់នៃសង្គ្រាមអ៊ុយក្រែនទៅលើសេដ្ឋកិច្ចនៅក្នុងប៉ុនហើយនិងនៅក្នុងពិភពលោកនៅមុនជំនூបភាកីជាមួយនឹងចិននេះទីប្រឹក្សាសន្តិសុខជាតិអាមេរិកបាននិយាយប្រាប់ទូទស្សន៍អាមេរិកថាចិនហើយនិងប្រទេសផ្សេងទៀតមិនគួជួយរុស្ស៊ីឲ្យរួចផុតពីដំណកម្មសេដ្ឋកិច្ចនោះទេអាមេរិកគឺបានបញ្ជាប្រាប់ទៅគ្រប់ប្រទេសហើយថា អាមេរិកនឹងនៅតែបន្តតាមដានដើម្បីធានាគំឲ្យចិនឬក៏ប្រទេសផ្សេងទៀតអាចជួយសង្គ្រោះស្ថិរភាពរុស្ស៊ី អង្គការចំណីអាហារនិងកសិកម្មហៅថា FAO ដែលជាទីភ្នាក់ងារមួយរបស់អង្គការសហប្រជាជាតិបានប្រកាសនៅថ្ងៃសុកមិសិរិយ៍ថានៅមានមនុស្សពី8ទៅ13លាននាក់បន្តើមទៀតនៅក្នុងពិភពលោកអាចរងគ្រោះខ្វះអាហារូបត្ថម្ភបើសិនជាការនាំចេញស្បៀងអាហារពីរុស្ស៊ីនិងអ៊ុយក្រែនរងផលប៉ះពាល់ដោយសារតែការអ៊ុបន្លាយសង្គ្រាមនៅអ៊ុយក្រែន។ តាមអង្គការស្បៀងអាហារនិងកសិកម្មរបស់អង្គការសហប្រជាជាតិតម្លៃស្បៀងអាហារពិភពលោកអាចនឹងកើន28%ទៅ20%ដោយសារតែសង្គ្រាមអ៊ុយក្រែនសូមបន្តស្ដាប់ឈឹមមផាសង្គ្រាមឈ្លានពានរុស្ស៊ីនៅប្រទេសអ៊ុយក្រែនគឺប៉ះពាល់ដោយប្រកបណាស់ដល់ប្រជាជនអ៊ុយក្រែនមុនគេដែលកំពុងតែរងគ្រោះស្លាប់ក្នុងរបួសដោយសារតែកាវិប្រហាររបស់ទាហានរុស្ស៊ី ក៏ប៉ុន្តែអង្គការស្បៀងអាហារហើយនិងកសិកម្មនៃអង្គការសហប្រជាជាតិហៅកាត់ជាភាសាអង់គ្លេសថា FAO បានវិដំដែថាសង្គ្រាមអូសបន្លាយនៅអ៊ុយក្រែននេះនឹងជះអតិពលអាក្រក់ប៉ះពាល់ទៅដល់ជីវិតរបស់ប្រជាជននៅក្នុងប្រទេសជាង50ដែលពឹងផ្អែកខ្លាំងទៅលើការនាំចូលសូវសាលីពីរុស្ស៊ីហើយនឹងអ៊ុយក្រែន តាមការយល់អន្តការវោសង្គ្រាមប្រយុទ្ធគ្នានៅអ៊ុយក្រែនដែលបានបង្កអសកម្មភាពធ្វើកាសកម្មនៅអ៊ុយក្រែនហើយនឹងការដាក់ទណ្ឌកម្មទៅលើការនាំជញ្ជួយរបស់រុស្ស៊ីពីសំណាក់ប្រទេសលោកខាងលិចនិងជាផលអាក្រក់ទៅលើសន្តិសុខស្បៀងពិភពលោកពីព្រោះថាអ៊ុយក្រែនហើយនឹងរុស្ស៊ីគឺជាជំរុកផលិតស្រូវសាលីហើយនឹងក្របធនយាចិត្តនាំមុខគេនៅក្នុងពិភពលោករុស្ស៊ីជាប្រទេសនាំជញ្ជួយស្រូវសាលីច្រើនជាងគេចំណាយអ៊ុយក្រែនស្ថិតនៅចំណាត់ថ្នាក់ទី5 ការ០ផលរបស់រុស្ស៊ីហើយនឹងអ៊ុយក្រែនរួមបញ្ចូលគ្នាគឺតំណាងឲ្យពី3នៃការនាំចេញក្របធនជាតិនៅក្នុងពិភពលោកនៅថ្ងៃសុកមសិលមិញប្រធានាធិបតីបារាំងលោកអេម៉ានុអែលម៉ាក្រុងបានປະเมินថាសង្គ្រាមអ៊ុយក្រែននឹងធ្វើឲ្យអឺរ៉ុបហើយនឹងអាហ្វ្រិកជួបអាសន្តិរភាពនៅក្នុងផ្នែកចំណីអាហារនៅក្នុងរយៈពេល1ឆ្នាំតទៅ សម្រាប់អគ្គនាយកអង្គការ FAO វិញបញ្ហាអសន្តិសុខស្បៀងបង្កឡើងដោយសង្គ្រាមអ៊ុយក្រែននឹងអាចធ្វើឲ្យមនុស្សពី8ទៅ13លានអ្នកបន្ថែមទៀតនៅក្នុងពិភពលោកនេះអាចនឹងជួបបញ្ហាខ្វះអាហាររបបធម្មនៅឆ្នាំនេះហើយនឹងនៅឆ្នាំក្រោយតំបន់អាស៊ីផាស៊ីហ្វិកអាហ្វ្រិកខាងជើងតំបន់ដាំបូពានឹងរងប៉ះពាល់ខ្លាំងជាងគេដោយសារតែបញ្ហាអសន្តិសុខស្បៀងដែលមួយផ្នែកបណ្ដាលមកពីសង្គ្រាមអ៊ុយក្រែន នៅក្នុងសេចក្តីប្រកាសព័ត៌មានកាលពីថ្ងៃសកអង្គការសហប្រជាជាតិបានណែនាំឲ្យគ្រប់ប្រទេសបន្តការដោះដូរព្រឹត្តិកម្មហើយនឹងណែនាំចូលស្បៀងតាមតែអាចធ្វើទៅបានដើម្បីការពីសកម្មភាពព្រឹត្តិកម្មនៅក្នុងគោលដៅបំពេញដំណើរការជាតិហើយនឹងអន្តជាតិអង្គការសហ្វាយបានក្រានរំលឹកផងដែរដល់ថ្នាក់ដឹកនាំរដ្ឋាភិបាលឲ្យបង្កើតកម្មវិធីការពីសង្គមព្រោះថាដោះសារតែចំនួនប្រដវត្តនៅអឺក្រានីមនុស្សកាន់តែច្រើននៅក្នុងពិភពលោក នឹងអាចងាយធ្លាក់ខ្លួនទៅក្នុងភាពក្រីក្រហើយនឹងគ្រោះអត់ឃ្លានអង្គការសន្តិភាពជាតិបានលើកឡើងនៅថ្ងៃសុក្រម្សិលមិញថាគេមិនមានភ័ស្តុតាងដែលបង្ហាញថាអ៊ុយក្រែនមានកម្មវិធីអាវុធជីវសាស្រ្តនោះទេការលើកឡើងរបស់អង្គការសន្តិភាពជាតិនេះគឺនៅក្នុងគណៈពេតដែល Washington ហើយនិងសម្ព័ន្ធមិត្តបានចាត់រុស្ស៊ីថាបានបញ្ចេញពរមីនដែលគ្មានភ័ស្តុតាងថាអាមេរិកនិងអ៊ុយក្រែននាំគ្នាបង្កើតអាវុធជីវសាស្រ្ត សហរដ្ឋប្រជាសាស្រ្តរុស្ស៊ីបានស្នើសុំឲ្យក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលមានសមាជិក15ប្រទេសបើកកិច្ចប្រជុំបន្ទាន់មួយនៅថ្ងៃសុក្រម្សិលមិញដើម្បីស៊ើបអង្កេតថាអាមេរិកបានលួចផ្ដោលរ៉េហាញ់វត្ថុជួយមន្ត្រីពីសាអូឌីតនៅក្នុងទឹកដីអ៊ុយក្រែនក្នុងគោលដៅផលិតអាវុធជីវសាស្រ្ត ក៏ប៉ុន្តែក្រុមប្រទេសសមាជិកបានអះអាងថារុស្ស៊ីកុហកហើយបានប្រាល់លេះមិនសមហេតុផលទាល់តែសោះដើម្បីសម្លាប់ជនស៊ីវិលរាប់រយនាក់នៅក្នុងប្រទេសអ៊ុយក្រែនក្រោមប្រតិបត្តិការការពៀរខ្លួនរបស់កងទ័ពរុស្ស៊ី នៅក្នុងប្រទេសអ៊ុយក្រែនវិញមានតែពលរដ្ឋប្រមាណជាង7000នាក់តែប៉ុណ្ណោះដែលបានជលះចាញ់ពីទីក្រុងចំនួន4នៅក្នុងប្រទេសអ៊ុយក្រែននាថ្ងៃសុកមួយសិស្សមិននេះបតាមការប្រកាសតាមគញ្ចក់ទូរទស្សន៍របស់លោកប្រធានាធិបតី Volodymyr Zelensky ដោយចោតរុស្ស៊ីថាចំនួនពលរដ្ឋជលះជលះខ្លួនមានការថ្លែកចោទបែបនេះគឺដោយសារតែរុស្ស៊ីបដិសេធមិនឲ្យប្រជាជនចាកចេញពីទីក្រុង Mariupol Tamlo Zelensky នៅថ្ងៃសៅរ៍នេះកងទ័ពអ៊ុយក្រែនកំពុងតែព្យាយាមជាថ្មីទៀតនៅក្នុងការបញ្ជូនម្ហូបអាហារនិងថ្នាំសង្កូវទៅកាន់ទីក្រុងមារីយ៉ូប៉ូលលោកប្រធានាធិបតីអ៊ុយក្រែនបានចាត់ថាប្រជាជននៅក្នុងទីក្រុងឈិននីហូវអ៊ីណៅកូដាហូស្តូមែលហើយនឹងគូសារូវីឈីអាចជលះខ្លួនចេញបានក្ត្រឹមថ្ងៃស្អុក ក៏ប៉ុន្តែអាញាធិបតេយ្យអះអាងថាស្ថានភាពរបស់ពលរដ្ឋនៅក្នុងទីក្រុងមារីយ៉ូប៉ូលកាន់តែអាក្រក់ខណៈដែលកងកម្លាំងរុស្ស៊ីបានពង្រឹងការការពារយ៉ាងខ្លាំងជុំវិញទីក្រុងកំពង់ផែសមុទ្រខ្មៅនេះ